ក្រុមបតតមនខេមេថូទនេះមកស្ពើបានបង្ហាញពីបំណងក្នុងការនាំយកអតីតតារាឆ្នាំរបស់ខ្លួនមួយរូបមកកាន់ក្រុមវិញនៅពេលទីផ្សាររដូវកីឡាកុសបាក់ទ្វាបើជឿទៅតាមរបាយការណ៍ពី The Express បានអះអាងថាក្រុមបតតមនខេមេថូទនេះមកស្ពើគ្រូនឹងនាំយកអតីតកីឡាកុសរបស់ខ្លួនម្នាក់ពីទឹកដីស៊េរីអេមកកាន់ក្រុមវិញជាស្ដីម្នាក់នោះគឺកីឡាករខ្សែបម្រើឆ្នើម Christian Eriksen ខណៈដែលកីឡាកររូបនេះមិនទទួលបានឱកាសច្រើនជាមួយនឹងក្រុមបាល់ទាត់ Inter Milan នោះទេបន្ទាប់ពីបានបង្ហាញខ្លួនត្រឹមតែ15ប្រកួតប៉ុណ្ណោះនៅក្នុងចំណោមការប្រកួតចំនួន32លើកមិនតែប៉ុណ្ណោះកីឡាករសញ្ជាតិដាណឺម៉ាករូបនេះក៏បានបង្ហាញអំពីបំណងរបស់គេរួចហើយចំពោះលទ្ធភាពក្នុងការចែកចេញពីទឹកដីអ៊ីតាលីនៅក្នុងខែមករាខាងមុខនេះស្របពេលដែលក្រុមបាល់ទាត់មួយនេះមានថូទនេះមកស្ពើត្រូវបានគេយល់ថាអាចនឹងឆ្លៀតឱកាសនេះដើម្បីនាំយកកីឡាករអេរិកសិនមកពង្រឹងតំបន់បម្រើនៅក្នុងក្រុមរបស់ពួកគេបន្ថែមទៀតនៅក្នុងគោលបំណងស្វែងរកកៅអីលេងនៅក្នុងក្របខ័ណ្ឌឆាមប៊ីយ៍លីកនារដូវកាលក្រោយប៉ុន្តែទូជីណាក្រុមបាល់ទាត់មួយនេះមានថូទនេះមកស្ពើមិនមែនជាក្រុមតែមួយដែលចូលបានកីឡាករខ្សែបម្រើវ័យ28ឆ្នាំរូបនេះនោះទេខណៈពេលដែលក្រុមបាល់ទាត់បារាំងប៉ារីសសាំងហ្សឺម៉ាំងកំពុងតែមានបំណងប្រជុំកីឡាករ Leandro Paredes របស់ពួកគេដោយក្រុមបាល់ទាត់ Inter Milan ដើម្បីជាថ្នូរដណ្ដូលនាំយកកីឡាករ Eriksen ផងដែរ ការចាប់ពូលសម្រាប់ការប្រកួតក្របខ័ណ្ឌ Euro ឆ្នាំ2020បានធ្វើឡើងរួចរាល់ហើយកាលពីរាត្រីថ្ងៃប្រហ័សទី12ខែវិច្ឆិកាកន្លងទៅនេះនៅក្នុងនោះផងដែរពូលដែលគួរចាប់អារម្មណ៍ជាងគេគឺនៅក្នុងពូល S ដោយក្រុមកាពីដំណែងជើងឯកប៉ូទីកាល់ត្រូវប៉ះជាមួយក្រុមបាតតជំរឿជាតិបារាំងក្រុមបាតតជំរឿជាតិអាល្លឺម៉ង់ខណៈដែលមួយក្រុមទៀតរឿងមានក្លោស្រាជាងគេនោះគឺក្រុមបាតតជំរឿជាតិហង់គ្រីដែលទើបនឹងយកឈ្នះទៅលើក្រុមបាតតជំរឿជាតិអ៊ីស្លង់ដែលលទ្ធផល2ទៅ1នៅក្នុងវគ្គជម្រុះទាំងប្រផិតប្រផោយកាលពីពេលកន្លងទៅនេះគូបញ្ជាផ្នែកថាការប្រកួតនៅក្នុងព្រឹត្តិការណ៍ Euro ដំបូងឡើយត្រូវរៀបចំឲ្យចាប់ផ្ដើមនៅថ្ងៃទី12ខែមិថុនាឆ្នាំ2020ដល់ថ្ងៃទី12ខែកក្កដាឆ្នាំ2020ប៉ុន្តែដោយសារតែជំងឺរាតត្បាតនៃវីរុស COVID-19 ក៏ត្រូវបានលើកការពន្យារពេលទៅចាប់ផ្ដើមនៅថ្ងៃទី11ខែមិថុនារួចក៏ត្រូវបញ្ចប់នៅថ្ងៃទី12ខែកក្កដាឆ្នាំ2021វិញដែលក្រុមដែលបានលេងនៅក្នុងព្រឹត្តិការណ៍នេះមានចំនួន24ក្រុមដែលត្រូវលេងចំនួន51ប្រកួតហើយមានកីឡាដ្ឋានចំនួន12សម្រាប់ធ្វើការប្រកួតដែលកីឡាដ្ឋានទាំង12នោះរួមមានទី1កីឡាដ្ឋាន Hampden Park នៅទីក្រុង Glasgow ប្រទេស Scotland ដែលអាចផ្ទុកអ្នកទស្សនាបានចំនួន 51,000 នាក់រៀបចំ3ប្រកួតនៅក្នុងវគ្គចែកពូលនិង1ប្រកួតនៅក្នុងវគ្គ16ក្រុមចុងក្រោយទី2កីឡាដ្ឋាន Dublin Arena នៅទីក្រុង Dublin ប្រទេសអ៊ីឡង់ដែលអាចផ្ទុកអ្នកទស្សនាបានចំនួន 51,000 នាក់រៀបចំ3ប្រកួតនៅក្នុងវគ្គចែកពូលនិង1ប្រកួតនៅក្នុងវគ្គ16ក្រុមចុងក្រោយទី3កីឡាដ្ឋាន Wembley នៅទីក្រុងឡុងប្រទេសអង់គ្លេសដែលផ្ទុកអ្នកទស្សនាបានចំនួន 90,000 នាក់រៀបចំ3ប្រកួតនៅក្នុងវគ្គចែកពូល1ប្រកួតនៅក្នុងវគ្គ16ក្រុមចុងក្រោយ1ប្រកួតនៅក្នុងវគ្គពាក់កណ្ដាលប្រៃព្រាត់និងវគ្គប្រៃព្រាត់ទី4កីឡាដ្ឋាន San Mamés នៅទីក្រុង Bilbao ប្រទេសអេស្ប៉ាញដែលអាចផ្ទុកអ្នកទស្សនាបានចំនួន 53,000 នាក់រៀបចំ3ប្រកួតនៅក្នុងវគ្គចែកពូលនិង1ប្រកួតនៅក្នុងវគ្គ16ក្រុមចុងក្រោយទី5កីឡាដ្ឋាន Johan Cruyff Arena នៅទីក្រុង Amsterdam ប្រទេសហូឡង់ផ្ទុកអ្នកទស្សនាបានចំនួន 54,000 នាក់និងរៀបចំ3ប្រកួតនៅក្នុងវគ្គចែកពូលនិង1ប្រកួតនៅក្នុងវគ្គ16ក្រុមចុងក្រោយទី6កីឡាដ្ឋាន Parken Stadium នៅទីក្រុង Copenhagen ប្រទេសដាណឺម៉ាកផ្ទុកអ្នកទស្សនាបានចំនួន 38,000 នាក់រៀបចំ3ប្រកួតនៅក្នុងវគ្គចែកពូលនិង1ប្រកួតនៅក្នុងវគ្គ16ក្រុមចុងក្រោយទី7កីឡាដ្ឋាន Football Arena Munich នៅទីក្រុង Munich ប្រទេសអាល្លឺម៉ង់ផ្ទុកអ្នកទស្សនាបានចំនួន 70,000 នាក់រៀបចំ3ប្រកួតនៅក្នុងវគ្គចែកពូលនិង1ប្រកួតនៅក្នុងវគ្គ8ក្រុមចុងក្រោយទី8កីឡាដ្ឋាន Stadio Olimpico នៅទីក្រុងរ៉ូមប្រទេសអ៊ីតាលីផ្ទុកអ្នកទស្សនាបានចំនួន 68,000 នាក់រៀបចំ3ប្រកួតនៅក្នុងវគ្គចែកពូលនិង1ប្រកួតនៅក្នុងវគ្គ8ក្រុមចុងក្រោយទី9កីឡាដ្ឋាន Pucas Arena នៅទីក្រុង Budapest ប្រទេសហុងគ្រីផ្ទុកអ្នកទស្សនាបានចំនួន 68,000 នាក់រៀបចំ3ប្រកួតនៅក្នុងវគ្គចែកពូលនិង1ប្រកួតនៅក្នុងវគ្គ16ក្រុមចុងក្រោយទី10កីឡាដ្ឋាន Krestovsky Stadium នៅទីក្រុង Petersburg ប្រទេសរុស្ស៊ីដែលផ្ទុកអ្នកទស្សនាបានចំនួន 61,000 នាក់រៀបចំ3ប្រកួតនៅក្នុងវគ្គចែកពូលនិង1ប្រកួតនៅក្នុងវគ្គ8ក្រុមចុងក្រោយទី11កីឡាដ្ឋាន Arena Nacional នៅទីក្រុង Bucharest ប្រទេសរូម៉ានីផ្ទុកអ្នកទស្សនាបានចំនួន 54,000 នាក់រៀបចំ3ប្រកួតនៅក្នុងវគ្គចែកពូលនិង1ប្រកួតនៅក្នុងវគ្គ16ក្រុមចុងក្រោយនៅលេខរៀងទី12នោះគឺកីឡាដ្ឋាន Olympic Stadium នៅទីក្រុង Baku ប្រទេសអាហ្សែបៃចង់ផ្ទុកអ្នកទស្សនាបានចំនួន 69,900 នាក់
รีบจอมใบประกุนในครองแวะใจปูนน้ำมือประกุนในครองแวะประใบกรมจงกรอยบาร์ดิกิจิคลัมซานในตะบอดปอดเมนขณะไดเมนกลาทานจำนวนดอกปีแดตเรทฟุกการประกุนในครองกรบคันยูโรบาขณะได้ปูได้โกจับรอมจิเกนุคือปูไอไดเมนกรมบาตโตจมเรจิตฮองกรีปอร์ติกัลบาครอบัตตจุมบริจิตบารังหนึ่งครอบัตตจุมบริจิตอาลามองคณะได้ปูเอเมนครอบัตตจุมบริจิตตุกีครอบัตตจุมบริจิตอิตาลีครอบัตตจุมบริจิตเวลหนึ่งครอบัตตจุมบริจิตสวีคณะได้ปูบีนึกมีครอบัตตจุมบริจิตดานามะบาครอบัตตจุมบริจิตแฟนลองครอบัตตจุมบริจิตเบลซิกหนึ่งครอบัตตจุมบริจิตรัสเซียคณะได้ปูซีมีครอบัตตจุมบริจิตฮอลลองครอบัตตจุมบริจิตออสเตรเลียครอบัตตจุมบริจิตออตรีบาหนึ่งครอบัตตจุมบริจิตบาอันโนสมาสดอนียบ่าจำนวนแอปเปิลดีนู้คือมีกรอบาตอจุมบริจิตอังกฤษบ่ากรอบาตอจุมบริจิตโครเอทกรอบาตอจุมบริจิตสกอตแลนด์นั่งกรอบาตอจุมบริจิตเช็กขณะเดินขนมปูอีนี้คือมีกรอบาตอจุมบริจิตเอสปานกรอบาตอจุมบริจิตบ่าสวีเอตกรอบาตอจุมบริจิตบ่าโปโลนก็ด้วยจีกรอบาตอจุมบริจิตสโลวาเกียผ่องได้บ่าฮอยปูอีนู้คือจีปูมรณะได้มีกรอบาตอฮังกรีปอร์ติกัลบ่าบารังนั่งอาลามองบ่านี่คือจีประติกายูโรได้นั่งปรับปรุงเตือนในขนมชนามปีปอนอภัยมวยเนาะบ่าขณะได้การกาลประชัดกลอกเตือนนั่งคือในทั้งไงที่ดับปีไขมิถนาชนามปีปอนอภัยบัตรบันเลือกปีบัตรทเวในทั้งไงที่ดับมวยไขมิถนาดอกทั้งไงที่ดับปีไขกระดาษชนามปีปอนอภัยมวยเวงบ่ายืนนั่งรุ่งจำเมื่อตอนนี้สำหรับการประกวดยูโรได้จีลุ่มเป็นวันดับทอมลุ่มดับปีพบโลกนะในดับบอลยูโรบ่าemoção កីឡាករខ្សែបម្រើ Bruno Fernandes ថារបៀបលេងរបស់ខ្លួនស្រដៀងគ្នាទៅនឹងអតីតខ្សែបម្រើឆ្នាំនៅក្នុងប្រទេសអង់គ្លេសរំនេះកីឡាករខ្សែបម្រើប្រយុទ្ធឆ្នាំរបស់ក្រុមបាតត3សាច់ក្រហមនោះគឺកីឡាករ Bruno Fernandes កាលពីពេលថ្មីៗនេះបានបង្ហាញការកោតសរសើរទៅដល់អតីតជើងចាស់នៅក្លឹបបាតត3សាច់ក្រហម Manchester United ពីររូបរួមមានលោក Paul Scholes និង Cristiano Ronaldo ហើយឆ្លើយសង្កត់ធ្ងន់អំពីរបៀបលេងរបស់ខ្លួនថាស្រដៀងគ្នាទៅនឹងលោកពូស្គូលកីឡាករវ័យ26ឆ្នាំបានចាប់ផ្ដើមអាជីពនៅឯក្លឹបបាតត3សាច់ក្រហមចំនួន10ខែរួចមកហើយក្រោយផ្ទៃចេញនៅតម្លៃខ្លួនប្រមាណ67លានថោនកាលពីខែមករាឆ្នាំ2020កន្លងទៅនេះខ្លែងប្រតិកម្ម United Postcard កីឡាករខ្សែបម្រើរូបនេះបាននិយាយថាសម្រាប់ខ្ញុំគឺប្រហែលស្រដៀងទៅនឹងលោកពូស្គូលព្រោះគាត់គឺជាកីឡាករដែលចូលចិត្តលេងនៅក្នុងប្រអប់ហើយបានផ្ដល់បាល់អាស៊ីក៏ដូចជាការសុទ្ធបញ្ចូលទីជាច្រើនគ្រាប់ផងដែរគេបានបន្ថែមទៀតថាខ្ញុំគិតថាលោកពូស្គូលគឺជាកីឡាករខ្សែបម្រើដ៏ល្អបំផុតនៅក្នុងលោកហើយសម្រាប់អង់គ្លេសក៏មានមនុស្សជាច្រើនដែលនិយាយអំពីគាត់ដូចជាលោក Frank Lampard និង Steven Gerrard ដែលមានក្របខ័ណ្ឌជាច្រើននេះជាទៅដល់រឿងរបស់កីឡាករ Cristiano Ronaldo កីឡាកររួមសញ្ជាតិប៉ូទុយហ្គាល់បានសង្កត់ធ្ងន់ថាគ្រប់គ្នាដឹងហើយថា Cristiano គឺជាកីឡាករដែលខ្ញុំចូលចិត្តគាត់បានខិតខំរៀងរាល់ថ្ងៃនិងហើយជាការបំផុសទឹកចិត្តរបស់ខ្ញុំ